តាមកាប់ពិតទៅខ្ញុំគុំកាត់វ៉ែនតាហ្នឹងវាយូរហើយតែដោយសារយើងខ្វះថវិកាអញ្ចឹងទៅក៏អត់បានមកកាត់តែថ្ងៃនេះយើងបានមកកាត់វានិយាយទៅគឺភ្នែកខ្ញុំមើលឆ្ងាយបានពេលដែលខ្ញុំសម្លឹងមើលអ្វីមួយគឺឃើញព្រាលព្រាលហើយបែកជាពីរអីចឹងណាហើយនេះគឺជាឈ្មោះហាងដែលខ្ញុំមកនៅម្ដុំទូទូពងនឹងអ្នកទាំងអស់គ្នា ដែលយើងមកធ្វើការពិនិត្យភ្នែកជាមួយនឹងម៉ាស៊ីន ហើយកន្លែងនេះគឺយើងពិនិត្យភ្នែកសិននៅពេលដែលគ្រូពេទ្យគេពិនិត្យភ្នែកយើងថាយើងត្រូវពាក់វ៉ែនតាម៉ូតអីប្រភេទអីហើយនេះគឺកៅអីដែលយើងចូលទៅអង្គុយកន្លែងពិនិត្យហ្នឹងពិគ្រោះជាមួយនឹងលោកគ្រូពេទ្យរួចហើយគេឲ្យវ៉ែនតាមួយតេស្តសាកល្បងយើងឲ្យយើងពាក់ដើមមើលថាយើងមើលបានចម្ងាយវែងណាហើយយើងយកប្រភេទកញ្ចក់អីអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងខ្ញុំរើសមើលខ្ញុំតេស្តមើលអីមើលដើម្បីថា OK កញ្ចក់នេះគឺវាស័ក្តិសមជាមួយនឹងយើងអី ហើយបានជាសម្រេចចិត្តថាយើងយកអាហ្នឹងទៅបេសកកម្មរបស់យើងឥឡូវនេះគឺបានបញ្ចប់ដោយរួចរាល់ហើយគឺខាងក្រុមហ៊ុនគេបានវិចខ្ចប់ឲ្យយើងបានស្អាតជាមួយនឹងប្រអប់មួយនឹងជាមួយនឹងវ៉ែនតាអីហ្នឹងអ្នកនរគ្នាឥឡូវនេះគឺយើងធ្វើការថតរូបលេងមើលឆ្វេងមើលស្ដាំថាវាស្អាតអត់វាសមអត់ជាមួយនឹងយើងនិយាយទៅសម្រាប់ខ្ញុំវាមិនមែនជាការពាក់ដើម្បីឲ្យស្អាតសង្ហាយទេយើងពាក់ទៅការពារភ្នែកយើងដោយសារភ្នែកខ្ញុំហ្នឹងវាមើលឆ្ងាតបានទេនិយាយត្រង់ទៅខ្ញុំមើលឆ្ងាតបានមែនតើឥឡូវនេះគឺខ្ញុំធ្លាក់ frame ភ្នែកមែនតើដល់អញ្ចឹងហើយបានខ្ញុំទៅកាត់វ៉ែនតានោះវ៉ែនតាដើម្បីសង្ហាដើម្បី high so គឺមិនមែនទេអ្នកទាំងអស់គ្នា។